ងដោយសំឡឹងតែមកខ្ញុំញ៉ាដោយសំឡឹងតែមកខ្ញុំតាខ្ញុំកាឆាទីអីមកជាចាប់អារម្មណ៍នាំខ្ញុំរឹងខ្លួនណាថ្លៃបានមើលចាំខ្ញុំក៏មិនថានេះមើលអ្នកកឡប់កាផ្ញាហាងដូចជាផ្នែកបានព្រៃហាងដូចជាផ្នែកបានព្រៃមកខ្ញុំរស់រៀងយ៉ាងតាផ្សាយហាតែខ្លាចណាថ្លៃព្រោះមិនស្អីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសានសបាយចិត្តរាល់ថ្ងៃគ្មានគិតទួងប្រងាប់លុបយកមកយត់លុយកាន់ខ្វះចៃណាសបាយនឹងទ្រពធនរួចខ្ញុំក៏ឡប់រងណាប្រងចំរងសំស្នេហ៍អើយតែឃើញមុខគេមកមកណានេះពួនតែពីក្រោយខ្នងលួយសំឡឹងតែមុខខ្ញុំញ៉ាលួយសំឡឹងតែមុខខ្ញុំតាខ្ញុំកាឆាទីអីបានជាណចាប់អារម្មណ៍នាំខ្ញុំរឹងខ្លួនណាថ្លៃចាំខ្ញុំក៏មិនខាននេះមើលអ្នកឡាប់កាផ្ញាហាងដូចជាផ្នែកបានព្រៃហាងដូចជាផ្នែកបានព្រៃមកខ្ញុំរស់រៀងយ៉ាងណាស្អាតហាតែខ្លាចណាថ្លៃព្រោះមិនស្អីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសានសបាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយកមកយត់លុយកាន់ខ្វះចៃនៅសបាយនៅទ្រពធនរួចខ្ញុំក៏បានប្រងប្រងរាប់ព្រៀនសំស្នេហ៍អើយតែឃើញមុខគេម្ដងៗថ្ងៃនេះពុនតែពីក្រោយខ្នងដោយសំឡឹងតែមកខ្ញុំញ៉ាដោយសំឡឹងតែមកខ្ញុំតាខ្ញុំកាឆាទីអីបានជាណចាប់អារម្មណ៍នាំខ្ញុំរឹងខ្លួនណាថ្លៃបានមើលចាំខ្ញុំក៏មិនថានេះមើលអ្នកឡាប់កាប់ញ៉ាហាងដូចជាផ្លែកមិនព្រៃហាងដូចជាផ្លែកមិនព្រៃមកខ្ញុំរស់រៀងយ៉ាងណាស្អាតហាតែខ្លាចណាថ្លៃព្រោះមិនស្អីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសានសបាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយកមកយត់លុយកាន់ខ្វះចៃអ្នកសបាយនឹងទ្រពធនរួចខ្ញុំក៏បានរប្ររំលៀនសំស្នេហ៍អើយតែឃើញមុខគេម្ដងតងណានេះពួនតែពីក្រោយខ្នងលុយសំឡឹងតែមុខខ្ញុំញ៉ាលុយសំឡឹងជាផ្នែកបានព្រៃហាងដូចជាផ្នែកបានព្រៃមកខ្ញុំរស់រៀងយ៉ាងណាស្អាតហាតែខ្លាចណាថ្លៃព្រោះមិនស្អីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសានសបាយចិត្តរាល់ថ្ងៃគ្មានគិតទួងប្រងាប់លុបយកមកយត់លុយកាន់ខ្វះចៃនៅសបាយនៅទ្រពធនរួចខ្ញុំក៏បានរប្រងរយលៀនសំស្នេហ៍
ចាអូចាពីរោះហើយសុបាយមែនបាត់នេះចាសុបាយណាស់បាត់នេះចាហើយ